ខោតំណុំជួជួអិនពូនីសាច់ខោតំណុំមើលស្រុកទឹកបានច្រើនដល់ផាសុកភាពដល់កូនរបស់លោកអ្នកមានគំនូបង្ហាញពីពេលវេលាដែលត្រូវផ្លាប់រកខោមានប្រពីតំភុំនិងជាបច្ចេកវិទ្យាចុងក្រោយរបស់ប្រទេសជប៉ុនអូស្មៀបយើងចូលជាជីបាតតនឹងមានផលវិបាកច្រើនដោយសារមានការឆាឡែនមានការវឹកហាត់មានសំណាក់ពីបងប្អូនខ្លះក៏សើពេញចិត្តពេលដែលយើងថាគិតថាយើងលេងបាតតអីចឹងទៅមើលទៅវាអត់អាច ធ្វើអ្វីដែរគាត់ជីវកម្មមើលទៅមានប្រាក់ខែមានអីចឹងណាពេលយើងទៅគាត់តែនិយាយសោយទាំងលេងទៅគ្មានប្រយោជន៍គ្នាអីចឹងទៅហើយយើងទៅតស៊ូជាតស៊ូឧស្សាហកម្មយើងស្កាឆ្លាញ់របស់យើងចាតាំងពីដើមរហូតមកដល់ឥឡូវធ្លាប់ទទួលបានពានចំនួនប្រមាណដែរអឺស្នាប់ខ្ញុំក្នុងជីវបាទទាត់ទៅជាពានមេតហ្វូនខេមរីលីកដូចជា 2 ខ្លាំងមែនតើក្នុងមួយអាទិត្យបងត្រូវចំណាយនឹងការវឹកហាត់នឹងរយៈពេលប្រហែលថ្ងៃដែរក្នុងមួយអាទិត្យយើងហាត់6 ថ្ងៃ6 ថ្ងៃបាទចុះហាត់មួយប្រពន្ធប្រហែលម៉ោងដែរអានឹងតាមចាក់ស្ដាយតាមអារម្មណ៍ដែរអូយអារម្មណ៍ទៀតអារម្មណ៍មកជួយបកផងបងជួយស្រាយផងចាអារម្មណ៍បែបយ៉ាងម៉េចអឺយើងសុទ្ធនៅទីលានហើយវាបានច្រើនសិនទៅណាអូអូសុទ្ធអូចុះចឹងមកសុទ្ធមួយប្រពន្ធតសុទ្ធប្រពន្ធមួយប្រពន្ធ จ้าคือกีฬาก็บาตกคือไต่แต่ตรองๆจังบ้าจ้ายังนิยายไอ้คือគាត់និយាយត្រង់ហ្នឹងអូមូលហេតុឯងបានស្គាល់បងកៅសុភេងគាត់ទៅលេងមិត្តភាពបងនៅខាងបួយប៉ែតថាតើជិះ ពួកម៉ែអួតអីទៅគេទៅជុំគ្នាយើងក៏ទៅមួយគេដែរណាអញ្ចឹងទៅក៏ឃើញពេលហ្នឹងក៏អត់ទាន់បាននិយាយគ្នាដែរបងណាគាត់បងលេខឆ្ងាយទេយើងនៅអ្នកជឿអត់ទេបើស្គាល់លេខទូរស័ព្ទខ្ញុំអត់យល់បងស្គាល់លេខគេបងអត់វាថាចេញមកក្រៅអញ្ចឹងទៅគាត់ស្គាល់ជាមួយបងប្រដាក់អ្នកលេងនៅនឹងដែរនៅបាយប៉ែនឹងដែរហើយក៏បងហ្នឹងក៏វាជាបង អ្នកស្គាល់គ្នាចាបងបងអត់ទេវាធួយបងបងស្គាល់គ្នាយើងទៅក៏ក៏ហៅមកនិយាយលេងជុំគ្នាអីចឹងទៅណាបងស្គាល់គ្នាពេលហ្នឹងចាបាទនៅរីត្រីដែលយើងស្គាល់គ្នាហ្នឹងគឺមានបែបការណាស្គាល់ស្អីទៀតគេគាត់ជុំគ្នាធម្មតាមានរីត្រីទេតបាទបាទខ្ញុំចង់ទៅបន្តបន្តមកទៀតអីគេដែលធ្វើឲ្យអ្នកតាំងពីនិយាយគ្នាបាន បានឯងពេលនេះយើងឆាទៅគាត់មុនឬក៏គាត់អេតមកយើងមុនឬក៏យើងឲ្យផ្លេចអីតិចតួចដែរអញ្ចឹងព្រោះក្នុងនាមយើងជាស្រីស្អាតពេលហ្នឹងដូចជាហៅមកនិយាយលេងជុំគ្នាញ៉ាំទឹកញ៉ាំអីតិចតួចជុំគ្នាអីធម្មតាហែបងដល់ឲ្យរៀងយូមែនតើទៅខាងផអេតអូខេអេតមកបាទពេលដែលអេតទៅហ្នឹងគឺយើងក៏អេតទៅក្នុងនាមថាអ៊ំចង់មកបានគាត់ឬក៏មានចិត្តចាប់ចិត្តប្រតិបត្តិអីលើគាត់អីអញ្ចឹងចាយើងទៅអ៊ំ យូរទៅអត់ទាន់គិតរឿងទស្សនាហើយទេគាត់ថាយើងអាចជាការរាប់អានគ្នាជាស្គាល់គ្នាអញ្ចឹងណាហើយក៏ពេលខ្លះទៅគាត់ថាយើងគាត់ post story អញ្ចឹងណាយើងចូល reply យើងលើទឹកចិត្តគាត់វាកាអត់សុបាយចិត្តអីអញ្ចឹងណាយូរទៅយើងឆាតលេងគ្នាតិចតួចតិចតួចយូរទៅក៏អាចមានចិត្តគ្នាមួយគ្នាតិចតិចអញ្ចឹងទៅបន្តដល់ឥឡូវទៅចុះមកកែសុភេង មានចំណាប់អារម្មណ៍ទៅខាងភ្នាក់ងារធំចំណុចណាដែលមូលហេតុយើងជាយើងຕົកបាសសោះសោះទៅជាឃើញសម្រាប់គាត់ទៅជាបានស្គាល់គ្នាត្រូវអេតអីចឹងទៅមូលហេតុអីឃើញគ្នាពីណាអឺចំណុចមកគាត់គាត់ស្លូតបូតអត់ចេះញ៉ៃញ៉ៃច្រើនចាឃើញគាត់តែនៅហ្វេនលើកដៃនឹងគាត់ស្លូតទៀតអត់ទេយើងអាចចេះស្ដាយអាសាយើងស្គាល់តាមមិនបាទតាមមិត្តភក្តិក៏មិត្តភក្តិគាត់និយាយថាអាសាទៅថាពេលយើងខ្ញុំហងៃនេះគាត់ស្លូតបូតគាត់ចេះ
កឆ្នាំទន្សាយធ្វើការឲ្យឆ្នាំខ្លាឆ្នាំយ៉ាអាហ្នឹងចាក់ស្ដាយរឿងហ្នឹងវាអញ្ចឹងហ្នឹងយ៉ាយ៉ាចង់មែនតើចាជាការពិតបាទចុះអឺសម្រាប់រដ្ឋចាប់អារម្មណ៍ហើយនឹងស្រឡាញ់បងកាសុភេងតងចំណុចណាអឺការពេលដំបូងហ្នឹងវាថារកអានគ្នាអត់គិតអត់ដែរគិតដល់រឿងហ្នឹងឯងបងដោយសារយើងគ្រាន់តែធម្មតាគេជាអឺអ្នកតតបាលជានិយាយបានថាជាស្តាមួយអីចឹងណាអាយ៉ាអឺដំបូងហ្នឹងរកអានគ្នាមើលចិត្តដឹកមើលអីគាត់ចឹងទៅគាត់វាថាគាត់មនុស្សគាត់រួងរាយគាត់អឺរកអានបានគ្រប់សតបអីចឹងណាបងរបៀបថា background
គេមិនចឹងក៏អត់ខ្វល់ដែរហបអានបានគ្រប់គ្នាហើយគាត់ចាស់ទុំច្រើននៅមួយគាត់យើងមានអារម្មណ៍ថាយើងកក់ក្ដៅច្រើនអាយ៉ាស្វាគមន៍តាចុះនៅពេលដែលយើងចាប់ផ្ដើមស្រឡាញ់គ្នាជាមួយគាត់នៅពេលដែលយើងជំរាបលោកប៉ាម៉ាក់ឬក៏មិត្តភក្តិតាពួកគាត់មានបានបាក់ខ្សែទេដោយសារតែគាត់ត្រូវចំណាយពេលច្រើនមែនទេក្នុងមួយសប្ដាហ៍ត្រូវធ្វើការមួយការមកគាត់បាល់ហើយមួយទៀតបាននិយាយពីប្រាក់កម្រៃក៏ដូចជាកាលពីមុនដូចជាមិនសូវរកបានច្រើនដូចឥឡូវទេចាតើលោកប៉ាម៉ាក់គាត់មានចំណូលអីដែរទេអូសម្រាប់ខ្ញុំពេលប្រាក់គាត់ដំបូងហ្នឹងគាត់ធៀងអត់តន់មាត់ទេបងចាតែឲ្យហៅគាត់ហ្នឹងមកផ្ទះសិនមកពីថាសួននំអីចឹងសិនណាបងមកស្គាល់សិនដូចក្នុងរឿងទេដែលយកកូនភាសាទៅបំរើរយៈពេល3ខែបានឲ្យធ្វើជាកូនភាសាអត់ទេបងអត់ទេចាគាត់ណាសួននំតិចតួចអីចឹងទៅហើយក៏គាត់អត់មានចំទាស់អីបងអត់មានបញ្ហាអីគាត់ថាអូខេមើលចិត្តគ្នាសិនអីចឹងណាបងយើងមើលចិត្តគ្នារយៈពេលប្រហែលឆ្នាំដែរដែលសម្រាប់ចិត្តថារៀបការមើលខ្ញុំមើលចិត្តគ្នាដូចជាចូលមួយឆ្នាំជាងតោះមកយើងភ្ជាប់ពាក្យបាទភ្ជាប់ពាក្យហើយបានមួយឆ្នាំយើងរៀបការ